អសង្ឃសកុំប្រិមិត្តអគ្នានិយាយមកកាន់ឆ្នាខមរិយ Freedom របស់ខ្ញុំថ្ងៃនេះនឹងធ្វើការលើកយកនៅអត្តបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិមិត្តអគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្តបទនៅក្នុងស្រុកបាទដែលលើកយកអំពីជីវិតតារាបាទចម្រៀងមកអានផងដែរបាទព័ត៌មាននេះមានចំណងជើងថាអាយ៉ាមួយគូទៀតហើយស្ងាត់ស្ងាត់ជុំលីណូបង្ហាញមុខអនាគតភរិយាជាតារាបានមុននឹងឈានទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយធ្វើការចុច Share ម្នាក់មួយ Subscribe ឬពាជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះស្របពេលតារានៅក្នុងសិល្បៈបានចូលរួមសូមទោះបានចូលរួមការជាបន្តបន្ទាប់នេះពេលនេះតារាចម្រៀងជុំលីណូក៏បានបង្ហាញអនាគតភរិយាដែលមានរូបសម្រស់ស្រស់ស្អាតហើយក៏ជាតារាផងដែរមានការភ្ញាក់ផ្អើលគ្រប់គ្នាពេលឃើញជុំលីណូបានបង្ហាញអនាគតភរិយាស្រស់ស្អាតបែបនេះចាប់តាំងពីចូលប្រឡូកក្នុងសិល្បៈជាច្រើនឆ្នាំគេកម្រឃើញតារាចម្រៀងជុំលីណូបង្ហោះសារស្នេហាដោយតារាដទៃទៀតទេទោះបីកន្លងមកគេឃើញថាលោកធ្លាប់មានទំនាក់ទំនងស្នេហាជាមួយតារាចម្រៀងម្នាក់តែក្រោយមកនាងក៏បានរៀបការជាមួយស្វាមីជាអ្នករស់នៅសហរដ្ឋអាមេរិកដែលធ្វើឲ្យលោកជុំលីណូខូចចិត្តជាខ្លាំងដែលអ្វីដែលធ្វើឲ្យចាប់អារម្មណ៍ថ្មីថ្មីនេះគេបានឃើញលោកជុំលីណូបង្ហាញរូបភាពនៅក្នុងឈុតជាកូនកំឡោះកូនក្រមុំជាមួយនារីរូបស្រស់ម្នាក់ដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងមានការបង្ហាប់ថាមិនមែនជាតារាថតពាណិជ្ជកម្មទេគឺជារូបភាព Pre-wedding របស់តារាចម្រៀងជុំលីណូភរិយារបស់លោកជុំលីណូគឺជាតារាសម្ដែងនិងបង្ហាញម៉ូដផងដែរក្នុងនោះក៏មានការសរសើរពីអនាគតបានភរិយារបស់លោកជុំលីណូពិតជាស្រស់ស្អាតនិងស័ក្តិសមគ្នាតែម្ដងតែយ៉ាងណាតារាចម្រៀងជុំលីណូមិនទាន់បានបង្ហាញថាលោកនឹងរៀបការនៅក្នុងពេលវេលាណាគ្រាន់តែដឹងថាក្នុងពេលឆាប់ៗនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែបាទទទួលស្គាល់ស្ដាប់នៅបទចម្រៀងរបស់បាទតារាចម្រៀងបាទលោកជុំលីណូបាទដែលជាតារាចម្រៀងមួយរូបដែលមានក្បាច់កាយវិការរួមយ៉ាងរស់រវើកបាទពេលនេះលោកបានថតរូប Pre-wedding ដើម្បីបាទចូលរោងជ័យសេរីសុស្ដីពិធីបាទអពីពីពីរបស់ខ្លួនក្នុងពេលឆាប់ៗនេះហើយបាទសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទជួយខមមិននិងแชร์ដើម្បីជាលើកទឹកចិត្តរបស់លោកជុំលីណូផងដែរបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលតែងតែគាំទ្របាទចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា